បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការធ្វើ flash សម្រាប់ដំឡើង Windows ពី flash ទៅបាទហើយខ្ញុំនឹងដាក់ Windows 10ចូលទៅក្នុង flash របស់ខ្ញុំបាទចាំបាច់ត្រូវមាន USB flash អូខេហើយនឹង soft Windows អញ្ចឹងខ្ញុំមាន soft Windows 10សម្រាប់កុំព្យូទ័រដែលមានទម្រង់ UEFI យើងប្រើកម្មវិធី Rufus ដើម្បីធ្វើ flash យើងនឹងឲ្យទៅជា flash boot អូខេសម្រាប់ soft Windows 10បងប្អូនអាចចូលទៅក្នុង website របស់ក្រុមហ៊ុន Microsoft ហើយបងប្អូនធ្វើការ downloadនៅ soft Windows 10ហ្នឹងពី website មកហើយសម្រាប់កម្មវិធី Rufus ក៏បងប្អូនអាច download ពី website ដែរអូខេ Rufus ជាបន្ទាប់ពីការ download នៅ Windows 10ពី website ក្រុមហ៊ុន Microsoft រួចមកហើយនឹងធ្វើតាមការណែនាំនៅក្នុង website នឹងមកហើយខ្ញុំបាន download ពី website ផ្សេងមួយទៀតបាន download រួចហើយបាទមាន Windows 10រួចហើយឬក៏បងប្អូនអាចទិញ disk ឬក៏សុំសោះពីមិត្តភក្តិមកបាទនេះជា link សម្រាប់ download នៅកម្មវិធី Rufus ហ្នឹងហើយខ្ញុំក៏បាន download រួចដែរបាទយើងគ្រាន់តែចុច2ដងនៅលើកម្មវិធី Rufus ហ្នឹងនេះវាបានបង្ហាញផ្ទាំងមួយបាទបិទនេះចោលអូខេតលាក់ចុះទៀតមកតលាក់នេះចុះទៀតយើងអត់ប្រើកុំទុកឲ្យចង្អៀតបាទខាងលើជា flash ហើយប្រអប់ទី2នេះគឺយើងយកចំណុចក្រោមបំផុតបាទទី3ឥឡូវខ្ញុំបរិយឲ្យមើលបាទត្រង់ NTFSFS ហ្នឹងអានឹងវានឹងដូរទៅជា FAT32 បាទនៅពេលដែលខ្ញុំដាក់ Windows ទៅអញ្ចឹងបងប្អូនមិនបាច់ដូរទេហើយត្រង់ប្រអប់Cluster Size វាយើងដាក់ Default ចឹងមកហើយតនេះយើងបាច់ Tick ទេបាទក្នុង ISO image ហ្នឹងយើងទៅយក soft window មកអូខេ soft window យើងទុកនៅណា try ID try C ក្នុង flash ក្នុង internal អីយើងទៅយកមកអូខេคลิกលើអារូបឌីហ្នឹងមកនេះ soft window របស់ខ្ញុំខ្ញុំបានទុកនៅលើ desktop បាទคลิกពីរដងឬក៏យើងคลิกនៅលើពី open មកបាទ
ដើម្បី add soft window នឹងចូលបាទហើយបន្ទាប់មកយើងคลิกលើពាក្យ start នេះអូខេឥឡូវយើងទៅមើលខាងលើមកម្ដងទៀតបាទ slash យើងយកទៅក្រោមបំផុតនេះឃើញណា window ទៅជា fade 32នេះនៅ default អានេះ window ដាក់ឈ្មោះឲ្យស្រាច់ហ្មង window 10ណា64 bit អូខេបងប្អូនទៀងផ្ទាត់ណាណាសោះ window ខ្ញុំបានដាក់រួចហើយអញ្ចឹងខ្ញុំ click លើពាក្យថា start បាទបញ្ចេញព័ត៌មានមក to continue with this អូខេអញ្ចឹងបងប្អូនរងចាំមកវាដើររហូតដល់ចប់ហើយបងប្អូនធ្វើការដក flashយើងប្រើអាកន្លែងខាងក្រោមហ្នឹងយើងយកអា safety remove ណាដើម្បីដក flash យើងហើយបងប្អូនរងចាំរហូតវាអាចយូរដែរបងប្អូនបាទខ្ញុំបានបិទការថតដើម្បីសន្សំពេលវេលាបាទកុំឲ្យវាចំណាយពេលវេលាច្រើនឥឡូវវាដើរចិត្តចប់ហើយចឹងដើម្បីបានទទួលនៅវីដេអូថ្មីថ្មីទៀតបងប្អូនសូមជួយ like subscribe share នៅ YouTube channel របស់ខ្ញុំបាទចិត្តបានសម្រេចហើយចឹងការ download នៅ soft window ហ្នឹងវាអាចយូរបាទនេះបានសម្រាប់រួចរាល់ហើយបងប្អូននេះវាឲ្យយើងចូលមើលបានណាបំពេញមិញវាបិទណាអញ្ចឹងដល់ពេលដែលវាចប់ហើយវានឹងបើកវិញអូខេយើងបាននៅ window 1064 bit pro បាទ
Windows នេះបាន update បានឆ្នាំ2017ខែ3ឥឡូវយើងបិទមកសូមអរគុណសម្រាប់ការទស្សនានៅវីដេអូការបង្ហាញអំពីការធ្វើ flashboard បានសម្រាប់កុំព្យូទ័រ mode UEFI ដោយយើងប្រើកម្មវិធី Rufus សម្រាប់ link ខ្ញុំនឹងដាក់ជូននៅខាងក្រោមបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយ